សោមស្វាកុមលោកណានៀងនិងប្រិមិតចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះកម្ពីសញ្ញាថ្មីយើងកំពុងសិក្សាក្នុងកានកម្ពីវិវរណៈវិវរណៈមានន័យថាការបកសម្ដែងចាប់ផ្ដើមដោយលោកយូហាននៅលើកោះប៉ាត់ម៉ូ ប្រយោជន៍តែចំនួនរបស់លោកក្នុងព្រះគម្ពីរលោកយូហានបានកត់ត្រាពីហេតុការដែលព្រះម្ចាស់បានបកសម្ដែងឲ្យលោកឃើញជាហេតុការពីអតីតកាលហេតុការបច្ចុប្បន្ននិងហេតុការដែលនឹងកើតមាននៅពេលអនាគតដោយជំនួយពីព្រះវិញ្ញាណបរិសុទ្ធសូមចូលទៅក្នុងគម្ពីរវិវរណៈជាមួយខ្ញុំដូចតទៅមីរៀនទី15បទគម្ពីរយងវិវរណៈជំពូក10ខ1ដល់ជំពូក11ខ2ចន្លោះពេលសម្រាប់ ដែលពីនៃសេរីល្អសង្ឃតែអាចនិយាយបានថាព្រះទรงជ្រាបថាយើងត្រូវការការសម្រាខខាងផ្លូវចិត្តនិងផ្លូវអារម្មណ៍ពីចរន្តនៃការជំរំជំរះទรงប្រទានឲ្យយើងបានសម្រានៅចន្លោះត្រៃទី6និងត្រៃទី7នៅក្នុងចន្លោះពេលសម្រា10នាទីក្នុងវិវរណៈនេះការចាប់អារម្មណ៍របស់យើងគឺបដោជាបណ្ដោះអាសន្នចេញពីការចាក់ស្រេះក្រោតរបស់ព្រះ ដែលពួកអ្នកបញ្ជឿនៅលើផាន់ដីទៅឯកាលឹកទឹកចិត្តពួកអ្នកជឿនៅឋានសួគ៌ដោយដល់ពួកទេវតាបានប្រកាសអំពីការយាងមកជាលើកដំបូងរបស់ព្រះយេស៊ូវជាយ៉ាងណាទេវតាក៏ប្រកាសអំពីការយាងមកជាលើកទី2របស់ទ្រុងយ៉ាងនោះដែរលោកយូហានបានប្រាប់យើងពីខាងដើមអំពីទេវតាដល់ខ្លងពូកែម្នាក់នៅក្នុងវិវរណៈជាពូក5ខ2ហើយលើនេះលោកណែនាំយើងអំពីទេវតាដល់ខ្លងពូកែម្នាក់ទៀត សម្លៀកបំពាក់របស់អ្នកទាំងនោះបង្ហាញថាគេនៅរួមជាមួយព្រះកฤษដោយមានគ្រប់ទាំងលក្ខណៈសម្បត្តិដ៏ខ្ពង់ខ្ពស់ទេវតាដ៏ខ្លាំងពូកែនេះមានពពកពុតជំន ুই ញខ្លួនដូចជាពពកស្រីល្អដែលនឹងពុតជំន ুই ញព្រះកฤษនៅពេលត្រង់ជាងមកជាលើកទី2ទេវតានោះមានអន្តនុនៅពីលើក្បាលដោយជាមួកនៃឯកស្ថានរបស់លោកហើយមួកនោះរំលឹកយើងអំពីសេចក្តីមេត្តាករុណារបស់ព្រះនិងសេចក្តីស្មោះត្រង់របស់ទ្រង់ ចំពោះស្រីសញ្ញារបស់ទ្រង់ដែលថាមិនចាត់ទឹកជំនន់មកបំផ្លាញមនុស្សជាតិទៀតឡើយមុខរបស់ទេវតាដ៏ខ្លាំងពូកែនេះមានរស្មីចាំងដូចជាព្រះអាទិត្យដោយឆ្លោះបញ្ចាំងអំពីប្រវត្តិម៌របស់ព្រះដូចជាមុខរបស់លោកម៉ូសេនៅក្នុងនិខមនាំងចាពុក34ខ29លោកបានចែងមកពីប្រវត្តិម៌របស់ព្រះម្ចាស់ដើម្បីធ្វើសេចក្តីប្រកាសដ៏ពិសេសនឹងជាអលារឹកមួយអំពីការចំណំជំរះដល់នឹងកាត់ឡើយ នៅក្នុងដៃរបស់លោកអ្នកនោមសាដ៏ខ្លាំងពូកែរូបនេះកាន់ក្រាំងទូចមួយដែលនឹងคล้ายជាក្រាំងដែលបិទตราទី7ដែលយើងបានឃើញនៅក្នុងវិវរណៈជំពូក5ពីដំបូងនៅក្នុងព្រះហស្ថរបស់ព្រះវរបិតាបន្ទាប់មកត្រង់ទីក្រាំងនោះទៅក្នុងព្រះហស្ថរបស់ព្រះរាជបុត្រាដែលមានទម្លោះដោយสนามដាច់គូលគឺព្រះអង្គតែមួយគត់ដែលមានសិទ្ធិនឹងបើកក្រាំងនោះពេលដែលព្រះយេស៊ូវបានបកตราទាំង7 ត្រៃទាំង7ក៏បនលើឡើងបន្ទាប់ពីត្រៃចំនួន6ត្រូវបានផ្លុំឡើងរួចហើយក្រោយពេលត្រង់បោកត្រាទាំងនោះចេញព្រះម្ចាស់យេស៊ូក៏ប្រកលក្រាំងនោះទៅទេវតាដែលទីបំផុតក៏ប្រកលក្រាំងនោះទៅឲ្យលោកយូហានបរិភោគនេះជាបានបញ្ជាក់កម្មសិទ្ធិរបស់ផែនដីឲ្យមានភតុកាជំនុំជម្រះដែលព្រះម្ចាស់ត្រង់ដាក់ចេញនៅក្នុងគ្រាមហាទុកទេវតាដាក់ជើងមកខាងនៅលើសមុតជើងមកខាងទៀតនៅលើផែនដីឲ្យប្រកាសអះអាងថា ទាំងអោះសម្រាប់ព្រះគ្រីស្ទពេលទេវតាធ្វើការនោះស្រាប់តែសម្ដែងដល់ខ្លាំងអស្ចារ្យមួយបង្កើតបានជាផ្គរលាន់ចំនួន7ហើយនេះជាអាមែនរបស់ព្រះសូមមើលផងដែរទំនុកដំកើងចម្ពោះ29ខ3និងយូបចម្ពោះ37ខ5ប្រស소សៀងរបស់ប្រសម្ជាយេស៊ូវនៅលើមេឃបញ្ជាក់ពីការអះអាងរបស់ទេវតាថាទ្រង់នឹង ساوي រៀបប្រកបដោយសិទ្ធអំណាចនៅលើផែនដីនេះនៅក្នុងពេលឆាប់ឆាប់ លោកយូហានបានយកស្តីបញ្ជានេះដែលលោកទទួលបាននៅក្នុងនិមិត្តហើយលោកហៀបនឹងកត់ត្រាអវ័យដែលផ្គលលាន់ទាំង7បានថ្លែងប៉ុន្តែលោកត្រូវបានហាមឃាត់នេះជាកន្លែងតែមួយគត់នៅក្នុងកម្ពីវិវរណៈដែលអវ័យទាំងអស់ត្រូវបានបិទត្រាប្រហូតមកដល់សប្តាហ៍ថ្ងៃនេះស្តីទាំងនេះក៏នៅតែបន្តជាអាចកំបាំងនៅឡើយព្រះជាម្ចាស់នៅមានការចិញ្ចានទៀតដែលត្រូវប្រាប់យើង ពី webdriver ក៏កំសាន្តចិត្តពួកបោរិសុទ្ធរបស់ព្រះនៅលើផែនដីដែលកំពុងស្ថិតនៅក្នុងស្ថានភាពនោះការនោះនឹងមិននៅយូរទៀតទេព្រះគ្រីស្ទនឹងងៀងមកវិញក្នុងពីលឆាប់ឆាប់តបិដ្ឋនេះជាអ្វីដែលត្រង់សញ្ញាព្រះជាម្ចាស់បានបោះត្រាលើពួកគេហើយពួកគេនឹងឆ្លងផុតគ្រាមហាទុកពួកមរណសស័យគឺជាពួកអ្នកដែលស្លាប់ដោយជំនឿក៏បាននឹងកំពុងអធិដ្ឋានសម្រាប់ការនេះផងដែរការទាំងអស់នេះកាត់ឡើង នៅពេលដែលទេវតាទី7ប្រងនឹង плом ត្រែដោយប្រកាសអំពីគ្រាមហាទុក្ខពកកណ្ដាលទៀតក្រោយមកព្រះជីមជានឹងបើកសម្ដែងទាំងស្រុងអំពីអាចកម្បាំងរបស់ព្រះអង្គដោយរួបបញ្ជូលនៅដែលត្រង់អនុញ្ញាតនិងបណ្ដោយឲ្យការអក្រក់កាត់ឡើងអាចកម្បាំងរបស់ព្រះអាចត្រូវបានបើកសម្ដែងដោយព្រះជីមជាផ្ទាល់ត្បិតយើងមិនអាចយល់ពីសេចក្តីទាំងនោះដោយគ្មានព្រះបន្ទូលរបស់ត្រង់បានទេ ពេលលោកយូហានចាប់យកក្រា knie, ំងនោះទេវតាក៏អញ្ជើញលោកឲ្យចូលទៅមើលសាច់រឿងដ៏អស្ចារដែលត្រូវបានលាតប្រដាងឡើងទេវតានោះប្រាប់លោកយូហានឲ្យធ្វើការដូចចម្លែកមួយពលគឺបរិភោគក្រាំងនោះការបរិភោគក្រាំងមានន័យថាជាការទទួលយកព្រះបំទូលនៃព្រះដោយជំនឿហោរាយេរេមៀនិងអេសេគីលក៏ទទួលបង្កប់មកដូចគ្នានៅក្នុងយេរេមៀជំពូក15ខ16និងអេសេគីលជំពូក3ខ1ដល់ខ3 និងបួនក្រាំងនោះមានឫទ្ធិភាពអែមក្រៃមកក៏ប្រែជាមានឫទ្ធិភាពល្វីងដូចជាយើងដែរយើងអាចរីករាយនឹងការអានស្ដេចទំលីនេះអំពីអវ័យដែលព្រះជាម្ចាស់ចង់ធ្វើពន្តែការចំណំចម្រះដែលជីតមកដល់ចំពោះពិភពលោកដែលបដិសេធប្រម្ចាស់យេស៊ូគ្រីស្ទនឹងមានឫទ្ធិភាពល្វីងការសិក្សាអំពីទំលីនឹងមានឥទ្ធិពលយ៉ាងខ្លាំងទៅលើជីវិតរបស់លោកអ្នកពូលគឺនឹងនាំឲ្យលោកអ្នកកាន់តែខិតចូលជិតព្រះគ្រីស្ទ ឬនឹងនាំឲ្យលោកអ្នកកាន់តែឆ្ងាយពីព្រះអង្គមេរៀនបន្ទាប់គឺតើស្មារតីបន្ទាល់ទាំងពីររូបដែលកំពុងតែធ្វើការអះចាឲ្យកំពុងតែនាំមនុស្សទៅរកព្រះជានោណាយើងនឹងសិក្សាពីស្តីនេះនៅមេរៀនក្រោយសូមអរគុណលោកអ្នកនាងនឹងប្រិមတ်ដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះកម្ពីសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រើថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកំពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុក្រសាបានផងដែរ ដល់លោកអ្នកក្រွန်តែវាជា aso.w w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ